មានកូន3នាក់ហើយតារាសម្ដែងជើងចាស់ច័ន្ទតារាទីនៅតែចង់រៀបការគូថ្មីមិនឲ្យចាញ់ក្មេងៗឬថ្មីនេះតារាសម្ដែងជើងចាស់ច័ន្ទតារាទីបានប្រកាសថាខ្លួននឹងរៀបការជាថ្មីម្ដងទៀតនៅថ្ងៃទី17ខែមករាឆ្នាំ2026នេះដោយអ្នកនាងកំពុងមមាញឹកនៅក្នុងការដើរចែកធៀបការនៅពេលដែលឃើញតារាសម្ដែងច័ន្ទតារាទីប្រកាសអញ្ជើញមិត្តសិល្បករចូលរួមមង្គលការរបស់ខ្លួនបានធ្វើឲ្យមិត្តភ័ក្តិក៏ដូចជាមហាជនជាច្រើនមានការភ្ញាក់ផ្អើលជាក់ស្ដែងអ្នកស្រីច័ន្ទតារាទីថែមទាំងបាននិយាយថាថ្ងៃនេះមកអញ្ជើញអ្នកម៉ែចូលរួមមង្គលការរបស់នាងខ្ញុំផងដែរកន្លងមកអ្នកស្រីច័ន្ទតារាទីធ្លាប់បានប្រកាសក្តែងថានឹងមិនរៀបការជាថ្មីម្ដងទៀតឡើយស៊ូនៅមេម៉ាយចិញ្ចឹមកូន3នាក់ល្អជាងរៀបការមានគូថ្មីទោះជាយ៉ាងនេះក្តីមហាជនជាច្រើនគិតថាមង្គលការដែលតារាសម្ដែងច័ន្ទតារាទីប្រកាសនឹងរៀបចំនោះនៅថ្ងៃទី17ខែមករាឆ្នាំ2026ខាងមុខនេះគឺជាពិធីមង្គលការកូនស្រីមិនមែនជាមង្គលការរបស់អ្នកស្រីឡើយជាក់ស្ដែងកាលពីបំណាច់ឆ្នាំ2025អ្នកស្រីបាននាំកូនទៅថត Pre-wedding យ៉ាងស្រស់ស្អាតគួរបញ្ជាក់ផងដែរថាតារាសម្ដែងជើងចាស់អ្នកស្រីច័ន្ទតារាទីបានរស់នៅជាស្ត្រីមេម៉ាយចិញ្ចឹមកូន3នាក់យូរឆ្នាំមកហើយអ្នកស្រីក៏មិនមានបំណងចង់រៀបការថ្មីដែរស៊ូប្រកបមុខរបររកស៊ីលក់ផ្អកប្រហុកចិញ្ចឹមកូនបន្ទាប់ពីការងារសម្ដែងកន្លងមកអ្នកស្រីធ្វើបាននិយាយបានជីវិតអ្នកស្រីជួបនឹងការលំបាកច្រើនហើយក៏បានតស៊ូពុះពៀគ្រប់ឧបសគ្គចិញ្ចឹមកូនដោយមិនខ្លាចនឿយហត់ឲ្យតែកូនសិក្សាបានខ្ពស់មានការងារធ្វើដោយសារមួយរយៈនេះការងារសិល្បៈមិនសូវសម្បូរអ្នកស្រីបានងាកមកពង្រឹងការងារលក់ដូរដូចជាប្រហុកផ្អករបស់ខ្លួនវិញដើម្បីសល់លុយខ្លះចិញ្ចឹមជីវិត